ផ្លូវការ Chelsea ទិញបាតារាឆ្នាំ Argentine Enzo Fernandez ឲ្យក្នុងតម្លៃ121លានក្លឹប Chelsea ទទួលបានជោគជ័យហើយក្នុងការចុះហត្ថលេខានាំយកកីឡាករ Enzo Fernandez មករួមក្រុមពីក្លឹប Benfica ក្នុងតម្លៃថ្លៃកប់ពពកនៅថ្ងៃបិទបញ្ចប់នៃទីផ្សារដោះកីឡាករខែមករាជាការប៉ុណ្ណាតោឃ្យូ Chelsea បានដាក់គោលដៅចង់បាន Enzo ខ្លាំងមែនទែនក្រោយចប់ព្រឹត្តិការណ៍ World Cup ពល Benfica បានបដិសេធសំណើរបស់ក្រុមតោឃ្យូជាច្រើនលើកច្រើនសារទៅថ្ងៃចុងក្រោយនេះដោយការដោះដូរបានទទួលជោគជ័យដូច្នេះសម្រាប់ប្រាក់ដែល Benfica ទទួលបានពីការលក់ Enzo Fernandez គឺបានសរុប121លានអឺរ៉ូធ្វើឲ្យគេខ្លាចជាកីឡាករដែលមានតម្លៃផ្ទេខ្ពស់ជាងគេបំផុតនៅក្នុងក្របខ័ណ្ឌ Premier League វ៉ាដាច់ Jack Grealish ដែលចាក់ចេញពី Aston Villa មកកាន់ Manchester City កាលពីឆ្នាំ2021ក្នុងតម្លៃ100លានអឺរ៉ូផ្លូវការ Man U យកបានកីឡាករ Bayern គឺ Sabitzer ហើយក្នុងលក្ខខណ្ឌខ្ចីជើងក្លឹប Manchester United បានប្រកាសជាផ្លូវការអំពីការចុះហត្ថលេខានាំយកខ្សែបម្រើ Marcel Sabitzer ពី Bayern Munich ក្នុងលក្ខខណ្ឌខ្ចីជើងរហូតដល់បញ្ចប់រដូវកាលជាការប៉ុណ្ណោះ Man U បានដាក់គោលដៅចង់បាន Sabitzer ភ្លាមៗបន្ទាប់ពីពួកគេបានជួបបញ្ហាធំដោយ Christian Eriksen បានរងរបួសកជើងត្រូវអវត្តមានពីទីលានយ៉ាងតិចណាស់ដល់ចុងខែមេសាហើយនេះហើយទៅ Man U ត្រូវការខ្សែបម្រើម្នាក់មកបំពេញកន្លែងរបស់ Eriksen ហើយម្នាក់នោះគឺជា Sabitzer ដែលបានយកមកក្នុងលក្ខខណ្ឌខ្ចីជើងរហូតដល់បញ្ចប់រដូវកាលនិងមិនមានភ្ជាប់ក្នុងលក្ខខណ្ឌទិញផ្ដាច់ឡើយផ្លូវការ PSG ចុះកុងត្រាយក Hakim Ziyech ពីក្លឹប Chelsea ក្នុងលក្ខខណ្ឌខ្ចីជើងនៅក្នុងថ្ងៃចុងក្រោយនៃទីផ្សារដោះដូរកីឡាករក្លឹប Paris Saint-Germain បានចុះកុងត្រានាំយក Hakim Ziyech មកចូលរួមក្នុងលក្ខខណ្ឌខ្ចីជើងដល់បញ្ចប់រដូវកាលពីក្លឹបតោឃ្យូ Chelsea ហើយចុងវិការសម្រាប់ចិត្តរបស់ Ziyech គឺដោយសារតែនៅក្លឹប Chelsea រូគេមិនសូវទទួលបាននាទីចូលលេងពេញលេខនោះទេផ្លូវការកីឡាករ PSG គឺ Kylian Navas បានសម្រេចចិត្តផ្លាស់មកលេងនៅ Premier League ហើយក្លឹប Nottingham Forest បានប្រកាសជាផ្លូវការថាក្លឹបបានឆ្លៃជើងដែលចាំទី Kylian Navas ពីក្លឹប Paris Saint-Germain ដោយជោគជ័យហើយ Navas នៅលេងឆ្លៃជើងនៅ Nottingham Forest រហូតដល់ចប់រដូវកាលនេះក្រៅពីរូគេបានយល់ព្រមសំណើនេះតាំងពីប្រហែលថ្ងៃមុនគូបញ្ជាក់ផងដែរថា Kylian Navas ចូលលេងបានតែ2ប្រកួតទេនៅ Paris Saint-Germain នៅក្នុងរដូវកាលនេះជាហេតុធ្វើឲ្យគេចង់ចាក់ចេញតែម្ដង។